ស្រណោះណាស់ក្រោយដឹងថាតារាសម្ដែងចិនឡាបានលាចាកលោកនេះធ្វើឲ្យតារាកំ pl ែងស្រីពីនដែលជាដៃគូសម្ដែងដ៏ស័ក្តិសមបំផុតស្លុតចិត្តយ៉ាងខ្លាំងរួចរៀបរាប់ទាំងទឹកភ្នែកបែបនេះវាជារឿងគួរឲ្យតក់ស្លុតក្រោយពីទទួលដំណឹងថាតារាសម្ដែងអៀងចិនឡាបានទទួលមរណភាពនៅមុននេះបន្តិចបន្ទាប់ពីរូបលោកបានព្យាយាមជំនះនៅជំងឺប្រចាំកាយអស់ពេលមួយរយៈចុងក្រោយកន្លងមកនេះក្រុងនោះដែរកាលពីថ្ងៃទី27ខែកុម្ភៈឆ្នាំ2022លោកសុករាស៊ីដែលជាពិធីករទូរទស្សន៍ដ៏ល្បីឈ្មោះមួយដួងបានប្រកាសស្វែងរកឈាមជួយជីវិតបងប្រុសរបស់លោកមរណភាពរបស់លោកចិនឡាបានធ្វើឲ្យមហាជនពិសេសចង្កោមអ្នកសិល្បៈបានសម្ដែងការត្រឹមក្រំនិងសោកស្ដាយក្នុងពេលតារារូបនេះបានបំរើទស្សនិកជនឲ្យសប្បាយរីករាយក្នុងវិស័យកំសាន្តកន្លងមកដែលឡាយក្រោយពីដឹងរឿងនេះភ្លាមតារាកំ pl ែងស្រីពីនដែលជាដៃគូសម្ដែងដ៏ស័ក្តិសមជាមួយនឹងលោកចិនឡាបានរៀបរាប់ទាំងទឹកភ្នែកថាស្ទើរមិនគួរជឿបងប្រុសទៅចោលប្អូនរហូតហើយសម្ពាធផ្លូវចិត្តវាពិតជាពិបាកខ្លាំងណាស់សូមបងសម្រាកគេងលក់ឲ្យបានស្រួលបួលពីពេលនេះទៅបងលែងហត់នឿយទៀតហើយសូមបងទៅកាន់សុគតិភពចុះណាកើតជាតិក្រោយសូមបងអាយុវែងកុំឲ្យអាយុខ្លីដូចជានេះសូមរំលឹកដែរថាតារាពហុជំនាញលោកអៀងចិនឡាត្រូវបានក្រុមគ្រូសាប្រកាសថាតារារូបនេះពើប្រទះនៅជំងឺរលាកស្រោមគូក្បាលក្នុងកម្រិតធ្ងន់ធ្ងរមួយបន្ទាប់ពីលោកបាននឹងកំពុងផ្ទុកជំងឺទឹកចូលសួតដែលបានញោមញីរូបរាងកាយរបស់លោកអស់រយៈពេលជាច្រើនមកនេះចាត់ទុកថាជារឿងផ្ទូនផ្ទួននិងមិននឹកស្មានដល់ក្នុងពេលដែលតារារូបនេះបានព្យាយាមតស៊ូជំនះជាមួយនឹងជំងឺប្រចាំកាយដែលធ្វើឲ្យលោកធ្លាក់ខ្លួនស្គមស្គាំងស្លេកស្លាំងស្ទើរគ្មានកម្លាំងហើយបាទជាប្រទះនៅជំងឺរលាកស្រោមខួរក្បាលកម្រិតធ្ងន់ធ្ងរបន្ថែមទៀតចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា